បើអ្នកចង់ជោគជ័យអ្នកត្រូវតែបង្ខំខ្លួនឯងឲ្យធ្វើរឿងមួយចំនួនទីមួយនៅពេលដែលអ្នកចង់គេងយូរអ្នកត្រូវរៀនបង្ខំខ្លួនឯងឲ្យក្រោកពីគេងពីព្រលឹមទើបអ្នកអាចមានអារម្មណ៍ស្រស់ស្រាយក្នុងការបំពេញការងារដែលមានពេលវេលាគ្រប់គ្រាន់ទៀតផងទីពីរអ្នកត្រូវតែហ៊ានលះបង់ច្រើនជាងទទួលផលព្រោះមានតែការហ៊ានលះបង់នោះទេទើបផលដែលចូលមកបន្តទៀតទីបីអ្នកត្រូវតែយកចិត្តទុកដាក់ចំពោះអ្នកដទៃច្រើនជាងអ្នកដទៃយកចិត្តទុកដាក់ចំពោះអ្នកនៅពេលដែលអ្នកចេះបារម្ភនិងលះបង់ដើម្បីអ្នកដទៃនោះអ្នកនឹងអាចទទួលបានផលពីអ្នកទាំងនោះនៅថ្ងៃណាមួយជាមិនខានទីបួនទោះបីជាអ្នកដួលក៏ដោយក៏ត្រូវតែងើបឈរដោយខ្លួនឯងដែរព្រោះគ្មាននរណាអាចជួយអ្នកក្រៅពីខ្លួនអ្នកជួយខ្លួនឯងមុនគេនោះទេទីប្រាំអ្នកត្រូវតែហ៊ានទទួលស្គាល់កំហុសហើយយកកំហុសឆ្គងទាំងនេះមកធ្វើជាបទពិសោធន៍ដើម្បីរៀនសូត្រការរៀនពីបទពិសោធន៍ទាំងនេះនឹងអាចជួយឲ្យអ្នកជោគជ័យបានយ៉ាងងាយទី6មិនខ្វល់ថានៅមុខមានឧបសគ្គធំប៉ុណ្ណានោះទេអ្នកត្រូវតែហ៊ានពុះពៀនដើម្បីសម្រេចបំណងប្រាថ្នាអ្នកដូច្នេះអ្នកគួរតែធ្វើរឿងទាំងឡាយខាងលើនេះដើម្បីអាចដើរដល់ផ្លូវជោគជ័យបាន